សំណួរទី31 If both the president and the vice president can no longer serve who becomes president If both the president and the vice president can no longer serve who becomes the president បើសិនជាទាំងប្រធានាធិបតីនិងអនុប្រធានាធិបតីលែងបំរើការងារបាន តើអ្នកណាខ្លះជាប្រធាននាយកប្ដីបើសិនជាទាំងប្រធាននាយកប្ដីនិងអនុប្រធាននាយកប្ដីມັນអាចបំរើការងារបានឬក៏លែងបំរើការងារបានតើអ្នកណាខ្លះជាប្រធាននាយកប្ដីមានន័យថាបើសិនជាអ្នកទាំងពីរនឹងអត់អាចបំរើការងារបានទេឬក៏ឈឺឬក៏មានគ្រោះថ្នាក់ឬក៏មិនអាចបំរើការងារបានតើអ្នកណាជាប្រធាននាយកប្ដី អឺសំតោះដែលតรงអក្សរនេះញេញញ៉ៃបន្តិចប៉ុន្តែដោយសារខ្ញុំព្យាយាមដាក់អក្សរខ្មែរឲ្យដើម្បីឲ្យបងប្អូនអាចអានបានអ្នកណាដែលពិបាកក្នុងការអានជាអង់គ្លេសអាចអានបានអញ្ចឹងចំឡាយរបស់វាគឺ The speaker of the house The speaker of the house យើងបកប្រែថាអ្នកនាំពាក្យសភាតំណាងរាស្ត្រអញ្ចឹងណា អ្នកណនពាក្យសភីឬក៏អ្នកតํานាងសភីគ anyway ាត uh, ់នឹងឡើងធ្វើប្រធាននាយត្ប្ដីជំនួនៅពេលដែលប្រធាននាយត្ប្ដីនិងអនុប្រធានត្ប្ដីມັນអាចបំរើការងារបានសំណួរទី32 Who is the commander in chief of the military Who is the commander commander in chief of the military commander in chief នឹងបបរែថាមេបញ្ជាការយោធាណែមេបញ្ជាការយោធាអញ្ចឹង who is the commander in chief of the military បបរែថាតើអ្នកណាជាមេបញ្ជាការទទួលបន្ទុកផ្នែកយោធាឬក៏តើអ្នកណាជាមេបញ្ជាការយោធាណែតើអ្នកណាជាមេបញ្ជាការយោធាក៏បានតើអ្នកណាជាមេបញ្ជាការទទួលបន្ទុកផ្នែកយោធា ចំណងជើងរបស់វាគឺ the president ប្រធាននាយដ្ឋប្ដីណាប្រធាននាយដ្ឋប្ដីចឹងប្រធាននាយដ្ឋប្ដីគឺជាមេបញ្ជាការយោធា who signs bills to become laws who signs bills to become laws អញ្ចឹងអា বিল ហ្នឹងបើប្រែថាសិក្ដីព្រៀងច្បាប់ណាច្បាប់ដែលគេព្រៀងដើម្បីធ្វើជាច្បាប់តែវាអត់តន់បានសម្រាប់ជាច្បាប់នៅឡើយទេអញ្ចឹង who sign bill to become laws តើអ្នកណាណាតើអ្នកណាជាអ្នកចុះហត្ថលេខាទៅលើសិក្ដីព្រៀងច្បាប់ណាដើម្បីឲ្យคลายទៅជាច្បាប់តើអ្នកណាជាអ្នកចុះហត្ថលេខាលើសិក្ដីព្រៀងច្បាប់ដើម្បីឲ្យคลายទៅជាច្បាប់ មានតែច្បាប់គេស្នើមកឲ្យសភាសម្រេចឲ្យប៉ុន្តែវាមិនទាន់ខ្លះជាច្បាប់នៅឡើយទេទាល់តែមានការសញ្ញេពីអ្នកណ่าទៀតឬក៏ដូចនៅក្នុងមេរៀនក្នុងអាសំណួរនេះអារួយហៃបានវាខ្លះតែជាច្បាប់ដូចប្រទេសកម្ពុជាយើងគឺព្រះមហាក្សត្រអ្នកសញ្ញេរួយហៃវាខ្លះតែជាច្បាប់ប៉ុន្តែនៅសហរដ្ឋអាមេរិកគឺ The President ណាគឺ President គឺជាអ្នកដែលសញ្ញេលើសេចក្តីព្រៀងច្បាប់ដែលសភាអនុម័តឲ្យហ្នឹង ឲ្យខ្លាយទៅជាច្បាប់ដើម្បីដាក់ឲ្យប្រើប្រាស់ណាអញ្ចឹង the president ណាប្រធាននាយកប្តី who vetoes bills who vetoes bill vetoes នឹងខ្មែរយើងប្រើពាក្យ veto តាមភាសាបារាំងណាបកប្រែថាជំទាស់ណាណាជំទាស់អញ្ចឹង who vetoes bill តើអ្នកណា ជាអ្នកវេតូនៅសេចក្តីព្រៀងច្បាប់ឬក៏តើអ្នកណាគឺជាអ្នកជំទាស់ឬក៏តើអ្នកណាមានសិទ្ធក្នុងការជំទាស់នៅសេចក្តីព្រៀងច្បាប់នានាអញ្ចឹងទៅអញ្ចឹងចម្លើយ The President The President Sidan ណាប្រធាននីតថា ប្តីណាអញ្ចឹងប្រធាននាយកប្តីគឺជាអ្នកដែលមានសិទ្ធិក្នុងការចុះនៅសេចក្តីព្រៀងច្បាប់ណាដែលស្នើឡើងដោយឬក៏ដែលអនុម័តដោយភី What does the president cabinet do ណា What does the president cabinet do អញ្ចឹងតើគណៈរដ្ឋមន្ត្រីរបស់ប្រធាននាយកប្តីមានតួនាទីអ្វីណា តើគណៈរដ្ឋមន្ត្រីរបស់ប្រធានាធិបតីមានទូននយោបាយអ្វីឬក៏គេប្រា៎ពីតើខុតតកាឡៃរបស់ប្រធានាធិបតីមានទូននយោបាយអ្វីអញ្ចឹងអញ្ចឹង what does the president cabinet do ចម្លើយ advises the president advises the president ផ្ដាល់យោបល់ណែផ្ដាល់យោបល់ចំពោះប្រធានាធិបតីឬក៏ផ្ដាល់ទៅយោបល់ទៅឲ្យប្រធានាធិបតីអធិបតីអញ្ចឹងទូនាទីរបស់គណៈរដ្ឋមន្ត្រីឬក៏គេហៅខុតតកាឡៃអារបស់រដ្ឋយោបល់រដ្ឋមន្ត្រីឬក៏ប្រធានាធិបតីគឺគឺជាអ្នកដែលផ្ដាល់យោបល់ទៅឲ្យប្រេស៊ីដិន ចំពោះបងប្អូនដែលមានបំណងចង់ជួយឧបត្ថម្ភដល់ការធ្វើវីដេអូមេរៀនរបស់ខ្ញុំនេះអាចឧបត្ថម្ភតាមរយៈ ABA របស់ខ្ញុំក៏បានតាមលេខនេះហើយ AC Lida តាមលេខនេះក៏បានឬក៏តាម Wing ក៏បានបានអរគុណច្រើន What are two cabinet level position What are two cabinet levels position អឺសំណួរនេះតើមុខងារ2ក្នុងចំណោមមុខងារទាំងអស់នៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រី មានអវ័យខ្លះណាតើមុខងារ2ក្នុងចំណោមមុខងារទាំងអស់មានថាមានមុខងារច្រើនប៉ុន្តែគេឲ្យជ្រើសរើសយកតែ2ទេក្នុងសំណួរនេះណាក្នុងទីស្តីការគណៈរដ្ឋមន្ត្រីឬក៏គេហៅថាអខុតតកាឡៃអរបស់ប្រធាននីតិប្បញ្ញត្តិហ្នឹងមានអវ័យខ្លះគេឲ្យរៀបរាប់តែ2ក្នុងចំណោមតឹងប្រមាណច្រើនហ្នឹងអញ្ចឹងចម្លើយរបស់វាយើងអាចឆ្លើយមួយណាក៏បានប៉ុន្តែយើងអាចជ្រើសរើសយក2 គឺទី1គឺ Secretary of State ណា Secretary of Secretary of State អាຫນຶ່ງមួយទៀតគឺ Vice President ជាងឆ្លៃ2នឹងក៏បានជាងឆ្លៃអផ្សែងទៀតក៏បានអញ្ចឹងណាអញ្ចឹងអាច Secretary of State គេហៅថារដ្ឋលេខាធិការរដ្ឋអាមួយទៀតគឺទី2គឺ Vice President អនុប្រធានាធិបតី ហើយនេះគឺជាចម្លៃផ្សេងទៀតដែលអ្នកទាំងអស់គ្នាឬក៏បងប្អូនអាចចំណាំទៅតើពីរណាដែលស្រួលយកឲ្យពីរនឹងទៅណាពីរណាស្រួលយកពីរនឹងទៅអាចឬអាណាមួយជាមួយអាណាមួយដែលងាយស្រួលចាំជាងគេហើយឲ្យໄວដែលខ្ញុំលើកឡើងនេះអាចទាំង Secretary of State នឹងអាចងាយស្រួលចាំហើយនិង Vice President នឹងងាយស្រួលចាំអញ្ចឹងហើយណាអូខេសំណួរទី37 What does the judicial branch do? what does the judicial branch judicial branch នឹងបកប្រែថាផ្នែកអឺក្រៅផ្នែកតឡាកាឬក៏ផ្នែកយុតិធធអញ្ចឹងណាឬក៏ខាងយុតិធធឬក៏ក្រសួងយុតិធធអីចឹងទៅណាតណាតតឡាកាឬក៏ក្រសួងយុតិធធមានមុខងារអ្វីឬតើផ្នែកតឡាកាឬក៏ផ្នែកយុតិធធមានមុខងារអ្វី តែគាត់ធ្វើអីទួនាទីរបស់គាត់មកងាយរបស់អាផ្នែកនឹងចម្លើយ reviews laws ណា reviews law review បបែកតែពីនិតឡើងវិញណាអញ្ចឹងពីនិតឡើងវិញនៅច្បាប់ឬក៏ពីនិតច្បាប់ឡើងវិញខ្លែង law វាខុសឆ្គងឬក៏យ៉ាងម៉េចយ៉ាងម៉ាហើយចម្លើយមានច្រើនសំណួរនេះយើងអាចឆ្លើយមួយណាក៏បានដែរអញ្ចឹងយើងអាចឆ្លើយថា reviews laws ក៏បាន explains laws ក៏បាន resolve dispute ឬក៏បាន resolve disagreement ក៏បាន decide if a law goes against the constitution បបថាសម្រេចចាត់ឬក៏បញ្ជាក់ថាច្បាប់គឺខុសជាមួយនឹងរដ្ឋធម្មនុញ្ញក៏បានណាពួកគេនេះពីនិតឡើងវិញនៅច្បាប់ទាំងអស់នឹង Okay ជាងឆ្លៃមួយណាក៏បានដែរងាយងាយស្រួលជាងគេប៉ុន្តែ reviews laws គឺងាយស្រួលជាងគេពីនិតច្បាប់ឡើងវិញឬក៏ព្រនិតឡើងវិញនៅនៅមានតកាច្បាប់អីចឹងទៅសំណួរទី38 What is the highest court in the United States What is the highest court in the United States តើតឡាកាជាន់ខ្ពស់ជាងគេបំផុតណាតើតឡាកាជាន់ខ្ពស់ជាងគេបំផុតនៅអាមេរិក ឈ្មោះអ្វីឬកគេហៅថាតលាការអីចឹងហ្នឹងណា What is the highest court in the United States តើតលាការជាន់ខ្ពស់ជាងគេបំផុតនៅអាមេរិកឈ្មោះអ្វីណាអញ្ចឹងចម្លើយរបស់ we គឺ the the supreme court ណា the supreme court ណា supreme court ហ្នឹងក៏មិនបែតលាការកំពូលណាឬក៏អ្នកខ្លះគេបកប្រែថាតលាការជាន់ខ្ពស់ ណែប៉ុន្តែអាខ្មែរយើងគឺបបប្រែថាតុលាការកម្ពូលណាសុ প্রিম ឃោតតុលាការកម្ពូលអញ្ចឹងតុលាការកម្ពូលគឺជាតុលាការចន់ខ្ពស់ជាងគេបំផុតណានៅសហរដ្ឋអាមេរិក How many justices are on the Supreme Court ណា How many justices are on the Supreme Court តើមានចៅក្រមប្រមាណរូបនៅក្នុងតុលាការកម្ពូលណា How many justices are on the Supreme Court? តើមានណាអាតឡាកាប៉ុន្មានរូបឬក៏ចៅសំទោសចៅក្រមប៉ុន្មានរូបនៅតុលាការកម្ពុជាចម្លើយ9ណាគឺ9នាក់ណា9គឺ9គឺអាចឆ្លើយតា9ទៅទេក៏បានបើតែចំនួន9 9នាក់អញ្ចឹងនៅតុលាការកម្ពុជាមានអឺមានចំនួន9នាក់ Who is the chief justice of the United States now? Who is the chief justice of the United States now? តើតើអ្នកណាជាប្រធានតឡាកាយុតិធ្ធនៃសហរដ្ឋអាមេរិកនាពេលបច្ចុប្បន្ននេះតើអ្នកណាជាប្រធានតឡាកាយុតិធ្ធនៃសហរដ្ឋអាមេរិកបច្ចុប្បន្ននេះតើបច្ចុប្បន្នជាអ្នកណាគឺចម្លើយគឺចនរូបឺតស៍ ណាចនរ៉ូបឺតលោកគឺលោកចនរ៉ូបឺតណាចនរ៉ូបឺតចឹងចម្លាយឆ្លៃតែឈ្មោះហ្នឹងចនរ៉ូបឺតតែម្ដងណាគឺលោកចនរ៉ូរ៉ូបឺតសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតហើយខ្ញុំនឹងផុសជាបន្តបន្ត